เรื่องอนาถบัณฑิกเศรษฐีพระบรมศาสดาตรงปรบในอนาถบัณฑิกเศรษฐีลูกเศรษฐีกดบานบริจาคตรบจิจารันก็สร้างวัดเจตปุณให้บานบริจาคตินขนมพระพุทธศาสนาจีเรียงรอดไงมันได้คานไลរហូតទាល់តែអស់ទ្រព្យសម្បត្តិថយចុះមកជាលំដាប់ទោះបីជាយ៉ាងណាក៏គាត់នៅតែបរិច្ចាគទានមិនដែលឈប់ក្នុងពេលនោះទេវតាដែលស្ថិតនៅលើខ្លោងទ្វារនៃផ្ទះលោកសិទ្ធិនោះបានមកហាមមិនឲ្យលោកសិទ្ធិបរិច្ចាគទ្រព្យតទៅទៀតតែលោកសិទ្ធិមិនព្រមធ្វើតាមហើយក៏បានបណ្ដេញទេវតានោះមិនឲ្យនៅលើខ្លោងទ្វារផ្ទះរបស់ខ្លួនជាបន្តទៅទៀតទេវតាដឹងថាខ្លួនបានធ្វើខុសហើយក៏បានទៅរកទេវតាទាំងឡាយរហូតដល់សកទេវរាជដើម្បីឲ្យជួយសុំទោសសិទ្ធីសកទេវរាជបានប្រាប់ឧបាយថាអ្នកឯងត្រូវតែយកទ្រព្យដែលគ្មានម្ចាស់ទៅឲ្យសិទ្ធីហើយសុំខមាទោសលោកសិទ្ធិផងទេវតានោះបានធ្វើតាមសកទេវរាជកបសិទ្ធិលើកលែងទោសឲ្យហើយក៏បាននាំគ្នាទៅគាល់ព្រះសាស្តាព្រះអង្គទ្រង់ប្រទានអាវាដល់សិទ្ធិនិងទេវតាហើយទ្រង់ត្រាស់នៅប្រកេតថានេថាបាបោពេបាសតិផិតត្រាងយាវៈបាបੰអ្នកបច្ចតិយតិជាបច្ចតិបាបੰអថបាបោបាបានិបាសតិផតរោបិបាសតិបាបੰយាវៈផត្រាំងអ្នកបច្ចតិយតិជាបច្ចតិផត្រាំងអត្រផតរោផត្រានិបាសតិអំពើអាក្រក់មិនទាន់ហុចផលឲ្យត្រឹមណាបុគ្គលអាក្រក់ក៏នៅតែមិនឃើញនៅសេចក្តីចម្រើនត្រឹមនោះលុះកាលណាអំពើអាក្រក់ហុចផលឲ្យមនុស្សអាក្រក់ទើបដឹងខ្លួនថាអំពើអាក្រក់ក្នុងកាលនោះអំពើល្អមិនទាន់ហុចផលឲ្យត្រឹមណាមនុស្សល្អក៏នៅឃើញតែអំពើអាក្រក់ត្រឹមនោះលុះកាលណាអំពើល្អហុចផលឲ្យមនុស្សល្អទៅឃើញអំពើល្អក្នុងកាលនោះសូមអនុមោទនាធម្មទានដោយវត្តប្រាសាទស្រះកណ្ដាលខ្ចាស់ខេត្តបន្ទាយមានជ័យសូមអនុមោទនា